សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំហាសានសូមជម្រាបសួរពីរដ្ឋឥធនី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកនាងមកកាន់កម្មវិធីផ្សាយផ្ទាល់ក្នុងសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងតាមគេហទំព័រសម្រាប់យប់ថ្ងៃសុក្រ7យប់ បាន7ខែផុតរបត់ឆ្នាំថោះបัญចស័កពុទ្ធសករាជ2567ត្រូវនឹងថ្ងៃទី6ខែតុលាគ្រិស្តសករាជ2023ជាបឋមសូមជូនមេតិការព័ត៌មានប្រចាំថ្ងៃ អាណាច្រមានຈັດវិធានការច្បាប់លើរបបលបែងចោងសំណាងរាជរដ្ឋាភិបាលចាប់បញ្ជូនជនជាតិជប៉ុនករណីចាប់មនុស្សបក្ខង្គតុលាការខេត្តបုံឃុំរស់ឡើងសកម្មជនការពីប្រីឈើខេត្តរតនគិរីព្រះមហាក្សត្រជាជាថាក្រោមរដ្ឋធម្មនុញ្ញបច្ចុប្បន្នព្រជារាជទូទាសម្បូររុងរឿងមេដឹកនាំចិនវៀតណាមជួបគ្នានៅក្រុងហាណូយជាបន្តទៅនេះសូមជូនព័ត៌មានពឹស្តារ ដែលគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាហៅកាត់ថាអគលោកព្រមមានចាត់វិធានការទីតាំងលបែងផ្សងសម្ណាងដែលបានបង្កប់សកម្មភាពលបែងស៊ីសងខុសច្បាប់ផ្សេងៗដូចជាលបែងឆ្នោតកន្ទុយលេខនិងលបែងខេណូជាដើមគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាបានចេញសេចក្តីណែនាំមួយស្តីអំពីការធ្វើប្រតិបត្តិការលបែងផ្សងសម្ណាងនៅកម្ពុជាដែលត្រូវបានផ្សព្វផ្សាយនៅថ្ងៃនេះថាមានភ្នាក់ងារលក់ឆ្នោតរបស់ក្រមហ៊ុនលបែងផ្សងសម្ណាង និងក្រុមជំនួនខលខូចមួយចំនួនបានធ្វើសកម្មភាពលួចលាក់បង្កប់លបែងស៊ីសងដូចជាឆ្នោតកន្ទុយលេខលបែងខៃណូខុសច្បាប់និងប្រភេទលបែងដូចទីទៀតដែលកំពុងជ្រោកក្រោមអញ្ញាប័នលបែងផ្សងសំណាំងសបថ្ងៃនេះដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សុខភាពសន្តិសុខសម្រាប់ធ្នាប់សាធារណៈនិងរបៀបរៀបរយសង្គម គណៈកម្មការនេះលើកឡើងថាសេចក្តីណែនាំនេះមានគោលបំណងជំរុញឲ្យក្រុមហ៊ុនលបែងស៊ីសងផ្សងសំណាងទាំងអស់ត្រូវធ្វើប្រតិបត្តិការអាជីវកម្មនៅទីតាំងដែលមានបញ្ជានៅលើអាជ្ញាប័ណ្ណរបស់ពួកគេលើបិនេះទៀតក្រុមហ៊ុនលបែងផ្សងសំណាងទាំងនោះក៏ត្រូវដាក់តាំងបង្ហាញអាជ្ញាប័ណ្ណលបែងផ្សងសំណាងច្បាប់ដើមនៅទីតាំងធ្វើអាជីវកម្មរបស់ខ្លួនផងដែរបន្ថែមពីនេះទៀតត្រូវតែធ្វើដំណើរការតែប្រភេទលបែងនិងឧបករណ៍លបែងដែលមានការអនុញ្ញាតពីគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាប៉ុណ្ណោះ ដោយហាងខដដាច់ខាតនៅរាល់សកម្មភាពលួចលាក់បង្កប់ការលេងលបែងស៊ីសងឆ្នោតកន្ទុយលេខលបែងខេណូខុសច្បាប់និងប្រភេទលបែងដូចទេទៀតជាកំហិតអគ្គលិខារិករបស់ឋាននៃគណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាបញ្ជាក់ថាក្នុងករណីក្រុមហ៊ុនលបែងផ្សងសํานាងមិនអនុវត្តតាមសេចក្តីណែនាំនេះត្រូវចាត់ទុកថាជាការប្រព្រឹត្តបទល្មើសទៅនឹងច្បាប់ស្ដីអំពីការគ្រប់គ្រងលបែងពាណិជ្ជកម្មដែលត្រូវប្រឈមនឹងការដាក់ទណ្ឌកម្មរដ្ឋបាល ឬពីនៃអន្តរការស្របតាមការកំណត់ដោយច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានការចេញក្តីណែនាំនេះធ្វើឡើងដើម្បីទប់ស្កាត់លបែងសីសងខុសច្បាប់ដែលកំពុងជ្រោកក្រោមផ្លាក់លបែងផ្សងសំណាងនៃក្រមហ៊ុនលបែងមួយចំនួននៅប្រទេសកម្ពុជាសប្តាហ៍នេះ បាន២ខែទី21ខែតោឡាឆ្នាំ2021គណៈកម្មការគ្រប់គ្រងលបែងពាណិជ្ជកម្មកម្ពុជាបានចេញសេចក្តីប្រកាសមួយស្តីអំពីនីតិវិធីបែបប័ត្រនិងលក្ខខណ្ឌនៃការផ្តល់អញ្ញាតបានលបែងផ្សងសម្ណាងក្នុងគូលដៅធានាឲ្យការធ្វើប្រតិបត្តិការនៃក្រមហ៊ុនលបែងផ្សងសម្ណាងអាចប្រព្រឹត្តទៅបានស្របតាមច្បាប់និងស្របទៅនឹងលិខិតបទឋានកត្យុធនីតិ បេតទិងបញ្ហានេះអតីតនាយករដ្ឋមន្ត្រីខ្មែរដែលត្រូវជាឪពុកបង្កើតនាយករដ្ឋមន្ត្រីប្រទេសកម្ពុជាបច្ចុប្បន្នគឺលោកហ៊ុនសែនកាលពីថ្ងៃទី17ខែកញ្ញាឆ្នាំ2022បានចិញ្ចឹមបច្ចៀសទៅកាន់មន្ត្រីថ្នាក់ក្រោមជាតិនិងអាជ្ញាធរពាក់ព័ន្ធឲ្យបង្ក្រាបឲ្យអស់នៅប្រឡែងស៊ីសងខុសច្បាប់នានាដែលមានជាំ2000កន្លែងនៅក្នុងខេត្តកណ្ដាលនិងរាជធានីភ្នំពេញសប្តាហ៍នេះប៉ុន្តែទីតាំងប្រឡែងស្របច្បាប់ដែលលួយលាក់លែងប្រឡែងខុសច្បាប់ទាំងនោះនៅតែអាចដំណើរការបានដដែល ដែលតាមបัญហានេះស្នងការរដ្ឋាភិបាលរាជឥធិនីភ្នំពេញបានបង្ហាញសេចក្តីរីការរបស់ខ្លួនកាលពីពេលកន្លងទៅថាអាញាធររាជឥធិនីភ្នំពេញបានក្រាបបានទីតាំងបនលបែងខុសច្បាប់ចំនួន36កន្លែងមានកន្លែងចាក់ឆ្នោតវៀតណាមនិងកន្លែងចាក់បាល់តាមប្រព័ន្ធអ៊ីនធឺណិតជាដើមប៉ុន្តែសមត្ថកិច្ចមិនបានបង្ហាញអំពីការដកហូតអាញាបានទីតាំងលបែងស្របច្បាប់ដែលបានបង្កប់ការលេងលបែងខុសច្បាប់នោះទេ អ្នកវិភាគនយោបាយនឹងជាប្រធានវេទិកាពលរដ្ឋលោកគឹមសុកបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាអ្នកដែលនៅពីក្រោយលបែងស៊ីសងខុសច្បាប់ធំៗនៅប្រទេសកម្ពុជាគឺសុទ្ធសឹងតែជាបក្ខពួកនឹងសាច់ញាតិរបស់គ្រួសារហ៊ុនទាំងអស់ក្នុងនោះដូចជាក្រុមបង្កើតលោកហ៊ុនសែនគឺលោកហ៊ុនតូជាដើមលោកគឹមសុកលើកឡើងថាអង្គញាហ៊ុនតូកំពុងគ្រប់គ្រងបងលបែងនៅខេត្តប្រស័យអនុនិងគ្រប់គ្រងលបែងស៊ីសងខុសច្បាប់នៅតាមបណ្ដាខេត្តជាច្រើនទៀតដូចជាលបែងចាក់កតុយពេជ្រលបែងជុលមွန်តាមអនឡាញ នឹងប្រតិបត្តិការធនាគារងងឹតជាដើម។ប្រធានវេទិកាគុលរតរូបនេះបញ្ជាក់ថាលោកហ៊ុនសែនបានរៀបចំមនុស្សឲ្យការពារអង្គើអូក្រិតកម្មដូចជាលបែងស៊ីសោមខុសច្បាប់ការលាងលុយក៏ខកនឹងការជួយដូរមនុស្សជាដើមរួយអស់ហើយក្នុងនោះមានដូចជានាយកមន្ត្រីប្រចាំបតល្មើសគ្រឿងញៀនលោកលឹកវណ្ណៈនិងអគ្គស្នងការរងនៃអគ្គស្នងការនគរបាលជាតិទទួលបន្ទុកផ្នែកការប្រចាំគ្រឿងញៀនលោកម៉ាក់ជីតូជាដើមដែលធ្វើឲ្យមន្ត្រីជំនាញឆ្នាក់ក្រោមមិនអាចអនុវត្តផ្នែកការបោសសម្អាត អំពើអក្រកម្មទាំងនោះបានលាយរហូតមកទល់ពេលនេះលោកគឹមសុកគូបញ្ជាក់ថាបើចង់បងក្រាបលបែងស៊ីសងតលតែហ៊ុនម៉ាណែតហ៊ានអនុវត្តច្បាប់ចាប់សមាជិកគ្រួសារហ៊ុនដែលពាក់ព័ន្ធបញ្ចូលគុកដូចជាលោកហ៊ុនតូចជាដើមព្រោះថានៅប្រទេសកម្ពុជាគ្មានចំនួនអបាយមុកណាមួយទាំងតូចទាំងធំអាចធ្វើដំណើរការបានរលូនទៅបានក្រៅក្រសែគ្រួសារហ៊ុនឡើយទោះបីជាគ្រឿងញៀននិងគ្រឿងស្រវឹងក៏ដោយកុំថាឡើយដល់លបែងស៊ីសងខុសច្បាប់នោះ រិះជរថាភិបាលនឹងបណ្ឌិតជនជាតិជប៉ុន25អ្នកពាក់ព័ន្ធនឹងករណីបងខាំងមនុស្សពីប្រទេសកម្ពុជាគណៈការិយាល័យអង្គការសហប្រជាជាតិប្រចាំក្រុងញូយ៉កនិងអូក្រឹតកម្មរកឃើញថាប្រទេសកម្ពុជាកំពុងคลាយជាទីតាំងនៃការជួយដូរមនុស្សដើម្បីបង្ខំឲ្យធ្វើអូក្រឹតកម្មបោកប្រាស់តាមប្រព័ន្ធអនឡាញឬ online ពីមុននេះបណ្ឌិតលើបិថាមានជនជាតិជប៉ុនចិនបោកប្រាស់បងខាំងមនុស្សរោគស៊ីជំរិតយកប្រាក់តាមអនឡាញអ្នកនោភិៈក្រសួងមហាផ្ទៃលោកទូចសុខៈ ប្រាប់សារព័ត៌មានក្នុងស្រុកថាជុនជិតជប៉ុនទាំង25នាក់នឹងត្រូវបន្តជិញ្ជូនចេញពីប្រទេសកម្ពុជាវិញនៅពេលខាងមុខគឺអាស្រ័យទៅលើអកិច្ចនយោបាយកថាអន្តរប្រទេសជាអ្នកចាត់ចែង។លោកច័ន្ទតុကာបញ្ជូនជុនជិតជប៉ុនចេញពីនេះបង្ហាញឲឃើញថាតទៅនេះជិញ្ជូនបងករបញ្ហានោះជាជិញ្ជូនបរទេសឬជុនជិតណាក៏ដោយក៏សម្បត្តិការិច្ចនឹងបន្តខិតខំគ្រប់គ្រងសន្តិសុខក្នុងប្រទេសនិងដើម្បីភាពសុខសន្តិភាពនៃប្រទេសកម្ពុជាដែរ។ សារព័ត៌មានជាមបូរីយ៉ាដេលីនមន្តွမ်းអាចសុំការបញ្ជាក់បន្ទាមពីអ្នកនរអំពីអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកកៅវ៉ាន់ថនថាតើមកទួលបច្ចុប្បន្នមានជនបរទេសប្រមាណអ្នកដែលជាប់ពាក់ព័ន្ធនឹងករណីបងខាំងមនុស្សត្រូវចាប់បញ្ជូនចេញពីប្រទេសកម្ពុជានោះបាននៅឡើយទេជឿនជិះជប៉ុនទាំង25អ្នកត្រូវបានសមាជិកខាត់ខ្លួនកាលពីពេលថ្មីៗនេះធ្វើឡើងតាមសំណើរបស់ស្ថានទូតជប៉ុន ដ <cin> ោយស <com> ka ្នាសូមឲ្យជួយធ្វើអន្តរាគមន៍បន្ទាប់ពីទទួលបានសម្ដៅពីជនរងគ្រោះម្នាក់ដែលអះអាងថារងការបង្ខំនៅក្នុងអំពើហិង្សានៅក្នុងអគារ Skyline ក្នុងរាជធានីភ្នំពេញទីតាំងនៅក្នុងអង្គភាពឆោបតាមអនឡាញនេះអង្គការសហគមន៍វិជ្ជាជីវៈបានចេញសេចក្តីរបាយការណ៍មួយកាលពីអំឡុងខែសីហាឆ្នាំ2023ដោយបង្ហាញថាបច្ចុប្បន្ននេះករណីបោកបន្លំតាមអនឡាញបានកើនឡើងយ៉ាងខ្លាំងនៅក្នុងប្រទេសចំនួន5ក្នុងតំបន់អាស៊ីអាគ្នេយ៍ នៅនោះមានប្រទេសภูមੀដែលមានតួលេខគួបំផុតគឺប្រមាណជាង120000អ្នកចំណែកនៅប្រទេសកម្ពុជាវិញត្រូវបានគេរកឃើញថាមានប្រមាណជាង100000អ្នកផងដែរចំណែកអង្គការរាជការថ្មីពីការិយាល័យអង្គការសហប្រជាជាតិប្រចាំក្រុងញឿននឹងអូក្រិតកម្មហៅថា UNODC chainId ការពិចុំខែកញ្ញាឆ្នាំ2023បង្ហាញថានៅតំបន់អាស៊ីនេះប្រទេសកម្ពុជាកំពុងពេញនិយមខ្លាំងក្នុងការជួយដូរមនុស្សដើម្បីបង្ខំឲ្យធ្វើអូក្រិតកម្មបោកប្រាស់តាម online ប្រពន្ធដដែលថាក្រមអ ுக ្រិតជនមានប្រតិបត្តិការយ៉ាងបើកចំហតាមរយៈការផ្សារភ្ជាប់ទៅនឹងកន្លែងកម្សាន្តនានាដូចជាបនលបែងសន្តារគៀធុំធុំនិងក្រុមហ៊ុនអាជីវកម្មជពបញ្ជីជាដើមចំពោះទីតាំងនៃការប្រព្រឹត្តបទល្មើសឆោបបោកតាមអនឡាញច្រើនបំផុតនៅប្រទេសកម្ពុជាក្នុងនោះគឺនៅខេត្តប្រស័យអនុគនិងរាជធានីភ្នំពេញខណៈទីតាំងផ្សេងទៀតមាននៅខេត្តកណ្ដាលកោះកុងប៉ោយប៉ែតពោធិសាត់កម្ពូតនិងនៅតាមបន្ទលេរបាសាក់ក្បែរព្រំដែនកម្ពុជាយេណាម នៅក្នុងក្រុងបាវិតខេត្តស្វាយរៀងទាក់ទិនរឿងបញ្ជូនជនបរទេសនេះកាលពីអំឡុងខែเมษาឆ្នាំ2023អាញាធិបតីកម្ពុជាបានចាប់បញ្ជូនជនជាតិជប៉ុនចំនួន19នាក់ដែលជាប់សង្ស័យថាពាក់ព័ន្ធក្នុងអំពើឆោបបោកតាមទូរសាពហើយពួកគេត្រូវបានចាប់ខ្លួនម្ដងទៀតនៅពេលសមត្ថកិច្ចខ្មែរបញ្ជូនពួកគេទៅដល់ប្រទេសជប៉ុន។ ល <Sess> <in> ោកណានិងជីធីមិត្រៃលោកណានិងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរនិងភាសាអង់គ្លេសនៅលើ Facebook រួចមកឲ្យបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកណានិងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកណានិងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadailytm ប្រសិនបើលោកណានិងចូលតាមព័ត៌មានមួយនេះ មានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយត្រ Roh ត្រងដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate សូមអគុណ។សារៈអូទោខេតត្បូងឃ្មុំនៅថ្ងៃនេះសម្រាប់ឲ្យលោកឆនផល្លាសកម្មជនការពារព្រៃឈើនៅខេតរតនគិរីឲ្យរួចផុតពីបាត់ចោតប្រកម្មនិងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញបន្ទាប់ពីឃុំខ្លួនអស់រយៈពេលជាង2ឆ្នាំ។ នៅអភិសមាកគមការការពារសិទ្ធិមនុស្សអត់ហុកលោកសង្សានករណាបានសរសេរលើ Facebook ថាលោកឆានប៉ូឡាសកម្មជនការពារដេតលីសហគមន៍ជនជាតិដើមភេតិចនឹងការពារព្រៃឈើធនធានធម្មជាតិនៅឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីត្រូវបានដោះលែងពីពន្ធនាគារនារសៀលថ្ងៃនេះការដោះលែងនេះលោកថាទទួលបានបន្ទាប់ពីសាលាអូតូខេត្តត្បូងឃ្មុំកាលពីថ្ងៃទី4ខែតុលាឆ្នាំ2023សម្រាប់បរិសេតសាលក្រមសាលាដំបូងខេត្តរតនគិរីតុលាការអាសាបង នឹងឲ្យលោកឆន់ផូឡារួចផុតពីបទចោទប្រកាន់ផងដែរលោកថាសកម្មជនរូបនេះនឹងត្រូវដោះលែងឲ្យមានសេរីភាពឡើងវិញនារសៀលថ្ងៃទី6ខែតុលានេះបន្ទាប់ពីឃុំខ្លួនអស់រយៈពេលជាង2ឆ្នាំមកហើយនោះលោកសង្ខេតករុណាថាលោកឆន់ផូឡាត្រូវបានអាញាធរនៅតុលាការខេត្តរតនគិរីឃុំខ្លួនកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2021ដោយចោទប្រកាន់ជាច្ប란បត់ល្មើសទាំងអយុត្តិធម៌ ពលតែទៅបានសាឡាអូតូខេតត្បូងឃុំសម្រាប់បដិសេតចោលសាលក្រមសាឡាដំងខេតរតនគិរីតុលាអសាបងនឹងឲ្យរួចផុតបាត់ចោលប្រកានជាបន្តបន្ទាប់នឹងដោះលែងឲ្យមានសេរីភាពវិញសាលាអូតូខេតត្បូងឃុំកាលពីថ្ងៃទី13ខែកក្កដាសម្រាប់លើកលែងបាត់ចោលប្រកានឬលោកឆានផាឡាអំពីបាត់កាប់កោះរុករៀនឆាដុតនិងឈូឆាយដីប្រៃធ្វើជាកម្មសិទ្ធិប៉ុន្តែលោកនៅជាប់សំណុំរឿងមួយទៀតសាលាដំងខេតរតនគិរីកាលពីថ្ងៃទី8ខែកក្កដា បានសម្្រាច់ផ្ដន់ទាទួសសកម្មជនប្រៃឈើ៣នាក់ឲ្យជាប់ពន្ធនាគារពី5ឆ្នាំទៅ6ឆ្នាំពីបတ်ផ្ដើមកំណត់ញុះញង់ឲ្យប្រជាជនកាប់រុករៀនដីព្រៃធ្វើជាកម្មសិទ្ធិដោយក្នុងនោះសកម្មជនប្រៃឈើលោកស៊ីថានញ៉ាន់និងលោកខមម៉ាសុកទទួលពន្ធនាគារ5ឆ្នាំតែសម្្រាច់ឲ្យនៅក្រៅឃុំចំណែកលោកឆនផលាវិញតុលាការកាត់ទួសជាប់ពន្ធនាគារ6ឆ្នាំ ជំវិញការចោទប្រកាន់នឹងឃុំឃ្លួននេះការិយាល័យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំប្រទេសកម្ពុជាសម្ដែងការព្រួយបារម្ភជាខ្លាំងចំពោះការចោទប្រកាន់នឹងឃុំឃ្លួនសកម្មជនប្រៃឈើលោកឆន់ផាឡាហើយចាត់ទុកសកម្មភាពនេះថាជាការគំរាមកំហែងនិងរំលោភលើសិទ្ធិអ្នកការពីបរិធានរូបនេះព្រះមហាក្សត្រខ្មែរប្របាទសម្ដេចព្រះបរមនាថនរោដមសីហមុនីសម្ដែងនៅព្រះតីជឿជាក់យ៉ាងមុតមមថាក្រុងដំបូលនៃរដ្ឋធម្មនុញ្ញគ្រប់ស្ថាប័នចៀនានីនៅក្នុងប្រទេសកម្ពុជា ន <N67> <recib einer S> ឹងបន្តបំពេញភារកិច្ចតាមមុខនីតិរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវខ្ពស់ដើម្បីធានាដល់ការអភិវឌ្ឍឲ្យខ្លាយជាប្រទេសរីកចម្រើនរឹងមាំប្រជារាស្រ្តខ្មែរមានជីវភាពទូទាសម្បូររុងរឿងស្ថក្នុងសុខសន្តិភាពស្ថិរភាពជានិច្ចនិរន្តរ៍ព្រមហាក់ស័ក្តិខ្មែរមានព្រះរាជបទលក្នុងព្រិយពិធីអបអរសាទរខួប30ឆ្នាំនៃការប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញនៅថ្ងៃទី6ខែតុលាឆ្នាំ2023នេះ រដ្ឋធម្មនុញ្ញប្រទេសកម្ពុជាត្រូវបានប្តូរផ្ដើមបង្កើតឡើងក្រោមព្រះរាជទម្រេះចុងក្រោយរបស់ព្រះករុណាសម្ដេចព្រះនរោត្តមសីហនុហើយក៏បានឆ្លងការអនុម័តក្នុងសភាធម្មនុញ្ញនៅថ្ងៃទី21ខែកញ្ញាឆ្នាំ1993រហូតកើតចេញជារដ្ឋធម្មនុញ្ញដែលជាฉបັບកំពូលសម្រាប់ជាតិពេញលិញនៅថ្ងៃទី24ខែកញ្ញាឆ្នាំ1993ដែរដែលត្រូវចាត់ទុកថាជាថ្ងៃប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជារហូតមក ព្រះមហាក្សត្រខ្មែរសម្ដីនៅការគ្រប់ព្រះវិញ្ញាណខ័ណ្ឌនិងវិញ្ញាណខ័ណ្ឌស្ថាបនិកទាំងឡាយដែលបានរៀបចំបង្កើតរដ្ឋធម្មនុញ្ញថ្មីនោះហើយដែលបានលាចាក់លោកនិងសូមឲ្យពួកគេទៅកាន់សុគតិភពព្រមទាំងសម្ដីនៅការកោតសរសើរនិងដឹងគុណចំពោះបញ្ញវន្តផ្នែកច្បាប់ជាតិនិងអន្តរជាតិគ្រប់រូបដែលបានខិតខំប្រឹងប្រែងប្រកបដោយការលះបង់ខ្ពស់ជួយរៀបចំតាក់តែងសេចក្តីព្រៀងនៃរដ្ឋធម្មនុញ្ញជាតិនេះអស់រយៈពេល30ឆ្នាំកន្លងមក សម្ដេចព្រះបរមនាថនរោត្តមសីហមុនីសម្ដេចនៅប្រតិយកោតសរសើរដល់ប្រធាននិងសមាជិកសមាជិកានៃក្រុមប្រឹក្សាធម្មនុញ្ញគ្រប់អាណត្តិដែលបានខិតខំបំពេញភារកិច្ចរបស់ខ្លួនក្នុងសន្តិសម្ពជញ្ញៈដើម្បីគុណប្រយោជន៍នៃឯករាជ្យជាតិបូរណភាពទឹកដីអធិបតេយ្យជាតិសន្តិភាពសេចក្តីសុខជីវភាពសម្បូរស្របៃគុំតការងរុងរឿងរបស់ប្រជាជាតិខ្មែរនិងស្ថេរភាពសង្គមក្រោមបាវចនាជាតិសាសនាព្រះមហាក្សត្ររៀងរហូតមក ព្រះអង្គមិនបានរំលឹកនឹកនារដល់ជាតិពិតថារដ្ឋធម្មនុញ្ញសពថ្ងៃផុសចេញពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារី1991នោះបន្តិចឡើយ។ព្រះរាជបន្ទូលព្រះមហាខ្សត្រខ្មែរធ្វើឡើងក្នុងពិរិទ្ធពិធី of all sa to ខួប30ឆ្នាំនៃការប្រកាសឲ្យប្រើប្រាស់រដ្ឋធម្មនុញ្ញនៃប្រទេសកម្ពុជានៅថ្ងៃសុកចុងសប្តាហ៍នេះ។មេដឹកនាំបានរំលោបច្បាប់រំលោបរដ្ឋធម្មនុញ្ញរំលោបព្រះមហាខ្សត្របដិមុខនៅប្រទេសកម្ពុជាលោកហ៊ុនសែនសរសេរលើទំព័រ Facebook របស់ខ្លួននៅថ្ងៃនេះ។ ថាគិតមកដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2023នេះរដ្ឋធម្មនុញ្ញមានអាយុ30ឆ្នាំគត់ដែលជារដ្ឋធម្មនុញ្ញមានអាយុវែងជាងគេក្នុងចំណោមរដ្ឋធម្មនុញ្ញទាំង6ដែលកម្ពុជាធ្លាប់បានអនុវត្តកន្លងមកមេរដងនំខ្មែរនិងកម្ពុជាចានឆ្លីច្បាប់នៅប្រទេសកម្ពុជាលោកហ៊ុនសែនបញ្ជាក់ថាការអនុវត្តរដ្ឋធម្មនុញ្ញក្នុងអំឡុងពេល30ឆ្នាំកន្លងមកនេះ ព្រះរាជាណាចក្រកម្ពុជាសម្ដែងនូវសម្ពតិផលដ៏ធំធេងប្រកបដោយភាពជោគជ័យត្រចះត្រចង់ដែលញャងឲ្យប្រជារាស្ត្ររស់នៅក្នុងសុកសន្តិភាពសេដ្ឋកិច្ចនិងការអភិវឌ្ឍក្រមងារដឹកនាំដ៏ត្រឹមត្រូវនៃរាជរដ្ឋាភិបាលកម្ពុជាដែលគ្រប់គ្រងដោយគណៈបកប្រជាជនកម្ពុជាសប្តាហ៍នេះកាលពីថ្ងៃទី22ខែកញ្ញាឆ្នាំ2023អគ្គលេខាធិការនៃក្រមព្រះសាធារណជនចេញសេចក្តីប្រកាសព័ត៌មានថា បទីអបអសាទរតិវីរំលឹកខួប30ឆ្នាំនៃការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញនឹងត្រូវប្រ rup នៅថ្ងៃទី6ខែតុលាឆ្នាំ2023វិញតាមការស្នើសុំពីស្ថាប័នពាក់ព័ន្ធនានារដ្ឋធម្មនុញ្ញប្រទេសកម្ពុជាត្រូវបានបង្កើតឡើងកាលពីថ្ងៃទី24ខែកញ្ញាឆ្នាំ1993នឹងลายប្រហស្សលេខាឲ្យប្រើប្រាស់ជាផ្លូវការដោយប្របាកនៅរដំសេះអនុគដែលបានប្ដូរផ្ដើមក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23ដុល្លារឆ្នាំ1991 ពន្តែចាប់តាំងពីឆ្នាំ1994មករដ្ឋធម្មនុញ្ញប្រជាកម្ពុជាត្រូវបានធ្វើវិសោធនកម្មឬកែប្រែចំនួន10លើករួចមកហើយក្នុងនោះលើកទី1កែប្រែនៅឆ្នាំ1994លើកទី2នៅឆ្នាំ1999រីឯលើកទី5នៅឆ្នាំ2006ដើម្បីកែសម្រួលនីតិវិធីបង្កើតក្បាលម៉ាស៊ីនដឹកនាំរដ្ឋាភិបាលនិងបង្កើតរាជរដ្ឋាភិបាលពី2ភាគ3មក50 + 1 រហូតលើកទី10នៅឆ្នាំ2022ដែលគេមើលឃើញថាការកែប្រែគ្លឹមសាររដ្ឋធម្មនុញ្ញលើកចុងក្រោយនេះគឺបង្ហាញពីគ្លឹមសារដោយត្រង់ក្នុងការប្រគល់អំណាចឲ្យគណៈបពាជាជនកម្ពុជាក្នុងការជ្រើសរើសនាយករដ្ឋមន្ត្រីដោយទាត់ចោលនៅការសម្រេចចិត្តរបស់ប្រធានសភាទាំងស្រុងដែលប្រទេសកម្ពុជាតែងតែអនុវត្តកន្លងមកអនុប្រធានវេទិកាពលរដ្ឋលោកម៉ៃណាតប្រាប់សារព័ត៌មាននៅខេមរៀដេលីនៅថ្ងៃនេះថាពិតមែនតែគ្លឹមសារក្នុងរដ្ឋធម្មនុញ្ញបាន change ច្បាស់ អំពីគោលការណ៍អំណាចរបស់ស្ថាប័នកម្ពូលកម្ពូលនៅប្រទេសកម្ពុជាដើម្បីឲ្យការអនុវត្តច្បាប់នីតិប្រកបដោយយុត្តិធម៌ដែលនឹងនាំមកនៅសុភមង្គលសម្រាប់ប្រជាពលរដ្ឋខ្មែរប៉ុន្តែការអនុវត្តជាក់ស្តែងលោកហ៊ុនសែនបានរុំលបទៅលើអំណាចនីតិប្រតិបត្តិអំណាចនីតិបញ្ញត្តិនិងអំណាចតុលាការយ៉ាងធ្ងន់ធ្ងរដែលធ្វើឲ្យការនីតិដែលមានចែងក្នុងច្បាប់កម្ពូលនេះត្រូវខកខានស្ទើរតែទាំងស្រុង លោកមេណាតអួតតែថាក្រោយរដ្ឋធម្មនុញ្ញត្រូវបានធ្វើវិសោធនកម្មជាច្រើនលើកច្រើនសារចាប់តាំងពីឆ្នាំ1994មកគឺបានធ្វើឲ្យបាត់បង់នៅសិទ្ធិមូលដ្ឋានរបស់ប្រជាពលរដ្ឋយ៉ាងធ្ងន់ធ្ងរផងដែរហើយការបាត់បង់នៅសិទ្ធិអំណាចនេះគឺដោយសារតែក្រុមសារនៃរដ្ឋធម្មនុញ្ញដែលបានកែប្រែជាបន្តបន្ទាប់មកនោះឯងគឺជាការចែកពីការប្រគល់អំណាចឲ្យមេដឹកនាំខាងអំណាចតទៅពីលោកហ៊ុនសែនទៅលោកហ៊ុនម៉ាណែតនៅពេលនេះពេញទំងន់ អនុប្រធានវេតការពលរដ្ឋប៊ុមនេះបញ្ជាក់ថាជាស្ដែងការកែប្រែខ្លឹមសាររដ្ឋធម្មនុញ្ញលេខទី10កាលពីឆ្នាំ2022កន្លងទៅគឺជាផ្នែកនៃការរបស់លោកហ៊ុនសែនដែលបំបិតសិទ្ធិរដ្ឋសភាក្នុងការជ្រើសតាំងសមាជិករដ្ឋសភាធ្វើជានាយករដ្ឋមន្ត្រីនៅប្រទេសកម្ពុជាទាំងស្រុងជាស្ដែងលោកហ៊ុនម៉ាណែតដែលកំពុងកាន់តំណែងជានាយករដ្ឋមន្ត្រីនៅពេលនេះមិនមែនជ្រើសតាំងចេញពីរដ្ឋសភារួចហើយថ្វាយព្រះមហាក្សត្រសម្រាប់ទេគឺមាត្រា119ចាស់ដែលកែប្រែថ្មី បានតម្រូវឲ្យប្រមុខអាហក្សាត់ចាត់តាំងនាយករដ្ឋមន្ត្រីមុនការជ្រើសរើសរបស់រដ្ឋសភាតែម្ដង។ទាក់ទងនឹងបញ្ហានេះក្រុមអ្នកសង្កេតការលើកឡើងថារដ្ឋធម្មនុញ្ញប្រទេសកម្ពុជាត្រូវបានរំលោភបំពានក្រមរូបភាពវិសាស្ត្រនគកម្មដើម្បីកែប្រែខ្លឹមសារដើមម្ដងហើយម្ដងទៀតដោយគណៈបកកណ្ដាលនាយរបស់លោកហ៊ុនសែនជាបន្តបន្ទាប់ដែលជាសញ្ញាដល់អាក្រក់បំផុតមួយបង្ហាញថាបកកណ្ដាលនាយកំពុងមានអធិបុលក្នុងការគ្រប់គ្រងលេខស្ថាប័នជាតិទាំង៣នៅប្រទេសកម្ពុជា។ ដោយជាស្ថាប័នរដ្ឋសភាស្ថាប័នតឡាកានិងស្ថាប័នរដ្ឋថាភិบาลតាមអង្គជិតដោយគ្នាទៅនឹងក្រុងប្រទេសផ្ដាច់ការដែលតែងតែអនុវត្តបែបនេះក្នុងការដឹកនាំរបស់ពួកគេតាំងពីអតីតកាលមកលោកអ្នកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនពរមិលអន្តរជាតិ ប្រធានាធិបតីចិនស៊ីជីនពីងទៅធ្វើទស្សនកិច្ចនៅទីក្រុងហាណូយខណៈវៀតណាមកំពុងតែខិតទៅរកសហរដ្ឋអាមេរិក។ទីភ្នាក់ងារព័ត៌មាន Reuters បានឲ្យដឹងថាមន្ត្រីចិននិងវៀតណាមកំពុងតែត្រៀមរៀបចំសម្រាប់ដំណើរទស្សនកិច្ចប្រធានាធិបតីចិនស៊ីជីនពីងទៅកាន់ទីក្រុងហាណូយដែលអាចកើតឡើងក្នុងខែតូឡាឬដើមខែវិច្ឆិកាឆ្នាំនេះ។ទស្សនកិច្ចនៃនាយកនាំកម្ពុជាដែលគ្រោងធ្វើឡើងនៅទីក្រុងហាណូយគឺជាលើកទី2ដែលនៅឆ្នាំ2017លោកស៊ី ទៅកាន់យេនាមម្ដងហើយคณะលោកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ីប៉ាស៊ីហ្វិកជាមួយលោកដូណាល់ត្រាំលោកវ្លាឌីមៀពូទីននិងមេដឹកនាំពិភពលោកផ្សេងទៀតប៉ុន្តែវត្តមានលោកស៊ីនៅទីក្រុងហាណូយគេមិនបានដឹងថាធ្វើនៅក្រៅលោកប្រធានាធិបតីវ្លាឌីមៀពូទីនតើកាន់ក្រុងបេកាំងឬក៏មុននោះទេតែដំណឹងដែលចុះផ្សាយដោយទីភ្នាក់ងារបរមីន Reuters បានទាញឲ្យមានការលើកឡើងថារបបកុំានីសនៅក្រុងបេកាំងយ៉ាងហោចណាស់មានការចាប់អរំខ្លាំងចំពោះវៀតណាមកាន់តែគៀកទៅរោគសហរដ្ឋ ចាប់តាំងពីប្រធានាធិបតីសហរដ្ឋអាមេរិកយ៉ាងតិច5នាក់បានធ្វើទេសនាកិច្ចផ្លូវរដ្ឋនៅទីក្រុងហាណូយតាមការអញ្ជើញរបស់មេដឹកនាំវៀតណាមដែលចាប់តាំងពីសហរដ្ឋអាមេរិកនៅវៀតណាមបង្កើតតំណែងតំណងការទូតជាមួយគ្នាឡើងវិញនៅឆ្នាំ1995ដែលជាការបដិបិฏิជប់ភាពជាសត្រូវនឹងគ្នាដោយសារសង្គ្រាមនៅវៀតណាមខាងត្បូងពីរវាងឆ្នាំ1964ដល់ឆ្នាំ1975 ប្រធានាធិបតីសហរដ្ឋអាមេរិក5នាក់ដែលត្រូវកម្មវិធីយ៉េណាមមានលោកប៊ីល클ីនតនលោកជូ W Bush លោកបារ៉ាក់អូបាម៉ាលោកដូណាល់ត្រាំនិងលោកជូបៃដិនក្នុងដំណើរទស្សនកិច្ចនៅវៀតណាមលោកបៃដិនបានជួបដាច់ដោយលេខពីគ្នាទាំងអគ្គលិខារិកាបកគុំនិវៀតណាមទាំងប្រធានាធិបតីនិងនាយករដ្ឋមន្ត្រីវត្តមានលោកបៃដិនមានកម្រិតជាប្រវត្តិសាស្ត្រដោយមានការទទួលជាលក្ខណៈផ្លូវរដ្ឋដោយក្រាលកំរាលព្រំក្រហមនិងកងទ័ពធ្វើពិធីការប្រគំត្រៃកិត្តិយស អ្នកសារព័ត៌មានបានបន្តចងក្រងកំណត់ត្រាប្រវត្តិសាស្ត្រជាថ្មីទៀតនៃដំណើរទស្សនកិច្ចលោកបៃដិនជွានទឹកវៀតណាមជាប្រទេសមួយនៅក្នុងសហគមន៍អាស៊ីអាគ្នេយ៍ដែលប្រទេសមួយនេះធ្លាប់ជាសត្រូវនឹងគ្នាក្នុងสงครามវៀតណាមខាងត្បូងកាលពីក្នុងสงครามត្រជាក់តាមទីភ្នាក់ងារព័ត៌មាន AFP មេដឹកនាំสหรัฐอเมริกาនិងមេដឹកនាំវៀតណាមចុះកិច្ចព្រមព្រៀងរួមគ្នាប្រមានប្រជាងការកម្រាមកំហែងឬការប្រើប្រាស់កម្លាំងបាយករណីចំនួនក្នុងតំបន់สมុតចិនខាងត្បូងដែលជាសារផ្ញើទៅប្រទេសចិន លោក Biden និងអគ្គលិខិតការបកគុំនីវៀតណាមលោក Nguyen Phu Trong បានលើកឡើងថាបញ្ហានៃការទាមទារដែនអធិបតេយ្យនៅសមុទ្រចិនខាងត្បូងចាំបាច់ត្រូវតែដោះស្រាយនៅក្រមបទដ្ឋានអន្តរជាតិនៃអនុសញ្ញាអន្តរជាតិឬច្បាប់សមុទ្រឆ្នាំ1982សេចក្តីថ្លែងការណ៍នេះត្រូវបានមួយថ្ងៃបន្ទាប់ពីលោក Biden និងលោក Phu Trong បានចុះកិច្ចប្រជុំព្រមព្រៀងដើម្បីធ្វើកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរកំតតែស៊ីជំរុញថែមទៀតខណៈត្រូវគេមើលឃើញថា ជាការប្រងប្រែងមួយដើម្បីព្យាយាមទប់ទល់ការកើនឡើងអតិពលចិននៅក្នុងតំបន់ប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានចំនួនជាមួយចិនករណីสมុតចិនខាងត្បូងមានវៀតណាមហ្វីលីពីនម៉ាឡេស៊ីឥណ្ឌូនេស៊ីនិងប្រ៊ុយណេប្រទេស5នេះបានទាមទារឲ្យចិនគោរពច្បាប់សមុទ្រអន្តរជាតិឆ្នាំ1982ជាពិសេសប្រទេសវៀតណាមនិងហ្វីលីពីនដែលតែងតែជិញសក្តីខ្លាំងការតស៊ូទូចិនដែលនិយាយចិនបំពេញចូលដែនទឹកក្នុងដែនកោះរបស់ពួកគេ សិក្ខាទាំងការរួមនៃមេដឹកនាំទាំងពីរបានឈានដល់ការលើកកំពស់ភាពជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយរវាងប្រទេសទាំងពីរដែលជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់ទីក្រុងវ៉ាស៊ីនតោនក្នុងការបង្កើតបណ្ដាញសម្ព័ន្ធមិត្តអាស៊ីនិងប៉ាស៊ីហ្វិកចំពោះការកើនឡើងនៃឥទ្ធិពលចិន។ចំណែកสหរដ្ឋអាមេរិកបានហៅសម្ដេចចិនខាងត្បូងថាជាតំបន់ភ្លោតទឹកអន្តរជាតិដែលប្រទេសចិនពុំមានសិទ្ធិកាន់កាប់បដិមុខឡើយ។ទស្សនៈកិច្ចលោកស៊ីជីនពីងទៅកាន់ប្រទេសយេណាមបើប្រព្រឹត្តទៅតាមការគ្រោងទុកមែននោះ រវាងជារឿងដែលចិនបានរំលោភពីវៀតណាមរំកើកខ្លួនកាន់តែជិតស្និទ្ធនឹងสหរដ្ឋអាមេរិកវៀតណាមនិងចិនរយៈពេលចុងក្រោយនេះមានភាពតានតឹងនិងគ្នាជាខ្លាំងតាមរយៈភាពតានតឹងនេះហើយដែលនាំឲ្យវៀតណាមចេះតែលែងទុកចិត្តចិនហើយសម្ rais ងាកទៅរកสหរដ្ឋអាមេរិកទោះបីជាสหរដ្ឋអាមេរិកធ្លាប់ជាសត្រូវចាស់នឹងគ្នាហើយក៏ដោយតែចិននិងវៀតណាមក៏ធ្លាប់ជាសត្រូវនឹងគ្នាផងដែរវៀតណាមនិងចិនផ្ទុះសង្គ្រាមវិយុទ្ធគ្នាយ៉ាងតិចពីរលើកមកហើយវាជាសង្គ្រាមដណ្ដើមដែនដីនិងសង្គ្រាមឆ្លៀនពីន នៅឆ្នាំ1974យៀណាមលើកតបចូលកាន់ការកោះជាច្រើននៅប្រជុំកោះប៉ារ៉ាសែលនៅสมุทรចិនខាងត្បូងដែលយៀណាមអះអាងថាជាដែនទឹករបស់ខ្លួនហើយនៅឆ្នាំ1979ចិនលើកតបរាប់មើលអ្នកចូលលុកលុយប្រទេសយៀណាមដោយដាក់សម្ពាធឲ្យយៀណាមដកกองទ័ពចេញពីប្រទេសកម្ពុជាតែនៅពេលនោះចិនសម្ raiz ដកกองទ័ពចេញពីយៀណាមដោយសារតែសហភាពសូវៀតគៀបសង្កត់ដោយលើកតបលើករថក្រោះរាប់រយគ្រឿងទៅដាក់បំរីនៅព្រំដែនរុស្ស៊ីជាប់នឹងចិន ដែលគំរាមវាចូលប្រទេសចិនទើបចិនសម្រាប់ដកកងទ័ពចេញពីវៀតណាមចុងក្រោយនេះគេអាចគិតថារុស្ស៊ីកាន់តែสนิทជាមួយនឹងចិននាំឲ្យវៀតណាមមិនសូវទុកចិត្តរុស្ស៊ីដោយសហភាពសូវៀតទៀតនោះទេដូចនេះវៀតណាមសម្រាប់ចាប់ដៃជាមួយអតីតសត្រូវរបស់ខ្លួនគឺសហរដ្ឋអាមេរិកជាជាងទុកចិត្តរុស្ស៊ីដែលធូរតុនខ្លាំងទៅរកចិនខណៈរុស្ស៊ីទុកខ្លួនយ៉ាងខ្លាំងក្នុងសង្គ្រាមឆ្លៀនពានអ៊ុយក្រែនព្រោះតែសហរដ្ឋអាមេរិកនិងក្រុមប្រចាំប្រទេសជួយអ៊ុយក្រែនយ៉ាងខ្លាំងខ្លា លើកនៃនាងជាទីមេត្រីព័ត៌មានជាតិនិងអន្តរជាតិប្រចាំថ្ងៃនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់សារនិងស្ដាប់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ជារៀងរហូតមកយើងនឹងវិលមកជួបលោកអ្នកនៅសប្តាហ៍ក្រោយខ្ញុំហាសានសូមជូនពរលោកអ្នកឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ទីវិារត្រីពីរដ្ឋធានីវ៉ាស៊ីនតោនសូមជម្រាបលា លោកនានីងជាទីមេត្រីលោកនានីងបានបង្កើតទំព័រ Facebook របស់យើងតាមអាស័យដ្ឋាន www.facebook.com/svdiaofavorkh សូមព្រាបថានេះជាកាបដពោះជីវិតទី2នៃសារព័ត៌មាននៃ Cambodia Daily លឿកប្រព័ន្ធអ៊ីនធឺណិតដែលយើងណែនាំមុខជូនលោកនានីងនៅព័ត៌មានស្ដាន់ហេតុការសកលវិទ្យាលំបទបទវិភាគនិងវិទ្យាសួរដេញដោនានីងពាក់ព័ន្ធនឹងស្ថានភាពនយោបាយយុទ្ធាសេដ្ឋកិច្ចសិល្បៈវប្បធម៌ការអប់រំកម្លាំង勞នឹងកម្មវិធីជាច្រើនទៀត សារព័ត៌មានកម្ពុជាដេលីសារព័ត៌មានអៃគ្រីដែលបម្រើនឹងតាមដានបន្តវិវិជ្ជាជីវៈសារព័ត៌មាននិយាយការពិតឥតភ័យខ្លាចប្រកាន់ព្រោះក្នុងទិសដៅធ្វើវិធិបទធានផលយុត្តិធម៌សង្គមហើយមិនខិតក្រោមអិទ្ធិពលបុគ្គលក្រុមបកឬពួកណាមួយនោះឡើយលោកនាងជីតីវិត្រីយើងខ្ញុំសូមអរគុណលោកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្តាប់នូវទស្សនារកម្មវិធីផ្សាយសារព័ត៌មាន Cambodia Daily តាមបណ្ដាញសង្គម Facebook យើងនឹងលើកមកជួបដូននៅក្នុងចិត្តអត់ហើយស្អែកប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ឬបាល់សូមសរសេរទៅកាន់កម្មវិធីខ្សែបស់យើងតាមអសា័យឋាន www.facebook.com/philadelphiaofeverkh សូមជួបលោកអ្នកដើម្បីមកប្រកបតែស្គ្រីបសុខស្គ្រីបម្ដងគ្រុទីវីរេត្រីសូមជម្រាបលា